ប្រសិនបើមានជំនួបរវាងប្រធានាធិបតី Biden ហើយនិងលោកហ៊ុនសែននៅសហរដ្ឋអាមេរិកច្បាស់ជានិយាយហើយរឿងពីរហ្នឹងរឿងស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានិងបញ្ហាសន្តិសុខតំបន់ហើយតាក់ទងទៅនឹងបញ្ហាសន្តិសុខតំបន់នេះជៀសមិនផុតអំពីការសង្ស័យឬមូលដ្ឋានទ័ពចិននៅលើទឹកដីកម្ពុជាទេការសង្ស័យខ្ញុំសូមបញ្ជាក់ម្ដងទៀតណាបាទពីព្រោះខ្ញុំមិនមែនជាអ្នកស្រាវជ្រាវលើរឿងហ្នឹងមានឧបករណ៍ស្រាវជ្រាវច្បាស់លាស់ដូច្នេះខ្ញុំប្រើពាក្យថាការសង្ស័យអំពីមូលដ្ឋានទ័ពចិននៅប្រទេសកម្ពុជារឿងតែពីរហ្នឹងគិតមិនផុតអំពីការដែលលោកហ៊ុនសែនត្រូវឆ្លើយនឹងប្រធានាធិបតីโจไบเดนនៃសហរដ្ឋអាមេរិកក៏ប៉ុន្តែបើមិនឆ្លើយខ្ញុំគិតថាស្ថានភាពធំធំនឹងមានហើយខ្ញុំពិចារណាថាស្ថានភាពធំធំទំនងជាមិនដល់ពេលវេលាដែលលោកហ៊ុនសែននិងប្រធានាធិបតីអាមេរិកโจไบเดนជួបគ្នាផងប្រសិនបើជំហររបស់លោកហ៊ុនសែននៅតែលើករំកើងមេយោធាភូមាហើយជំហររបស់លោកហ៊ុនសែននៅតែបញ្ច្រាស់យន្តការរួមរបស់អាស៊ានតន្តកម្មនឹងអាចមានជាបន្តបន្ទាប់នៅមុនជំនួបរវាងโจไบเดนនិងលោកហ៊ុនសែនបើសិនជាលទ្ធភាពនៃករណីនៃជំនួបនេះកើតមានឡើងមែនណា Thank you.